ពិតជារន្ធត់ខ្លាំងណាស់ខ្យល់កន្ត្រាក់វាយរំលំដើមឈើសង្កត់ផ្ទះរោងគោនិងមនុស្សបណ្ដាស្លាប់នៅស្រុកថ្មគោលនិងស្រុកសំឡូតខេត្តបាត់ដំបងដោយប្រមាណថ្ងៃកន្លងទៅនេះគ្រោះធម្មជាតិដែលបង្កឡើងដោយខ្យល់កន្ត្រាក់បានវាយប្រហារលំនៅឋាននិងដើមឈើធ្វើឲ្យរលំសង្កត់រោងគោលំនៅឋាននិងមនុស្សស្លាប់យ៉ាងរន្ធត់ដែលបានកើតឡើងនៅស្រុកថ្មគោលនិងស្រុកសំឡូតនាប្រមាណថ្ងៃចុងក្រោយមកនេះជាក់ស្ដែងដោយនៅព្រឹកថ្ងៃទី4ខែកញ្ញានេះភ្លៀងដែលលីលំដោយខ្យល់កន្ត្រាក់បានវាយប្រហារយ៉ាងខ្លាំងប៉ះទៅលើផ្ទះប្រជាពលរដ្ឋមួយចំនួននៅក្នុងភូមិត្រាងឃុំអូតកីស្រុកថ្មគោលយោងតាមរបាយការណ៍មន្ត្រីមូលដ្ឋានបានប្រាប់បានថាខ្យល់កន្ត្រាក់យ៉ាងខ្លាំងក្លាបានវាយប្រហាររំលំដើមឈើសង្កត់រោងគោមួយខ្នងនិងផ្ទះមួយខ្នងរបស់ឈ្មោះឆាន់ឈឿមប្រុសអាយុ59ឆ្នាំដែលរស់នៅកន្លែងកើតហេតុរបាយការណ៍បានបញ្ជាក់ថាការខូចខាតរួមមានទី1រោងគោមួយខ្នងទំហំ 4x6 ម៉ែត្រខូចខាតទាំងស្រុងទី2ផ្ទះមួយខ្នងទំហំ 4x5 ម៉ែត្រធ្វើពីឈើប្រក់សង្កសីខូចខាតស្ទើរទាំងស្រុងដែរតែមានគ្រោះថ្នាក់ដល់មនុស្សឬសត្វគោឡើយដែលឡែកនៅស្រុកសំឡូតឯនោះវិញបើតាមសេចក្តីរាយការណ៍បានប្រាប់បានថាខ្យល់កន្ត្រាក់បានកើតឡើងកាលពីវេលា 4:30 នាទីទៀបភ្លឺថ្ងៃទី4ខែកញ្ញារំលំសង្កត់រោងតង់កៅស៊ូមួយកន្លែងនៅចំណុចភ្នំតង់ខ្យូដែលស្ថិតនៅក្នុងភូមិអូដើមជេកឃុំមានជ័យសង្កត់បណ្ដាលឲ្យបរិសុទ្ធម្នាក់ស្លាប់យ៉ាងរន្ធត់នៅក្នុងរោងអបតាមសេចក្តីរាយការណ៍បានប្រាប់ឲ្យដឹងបន្តទៀតថាជនរងគ្រោះមានឈ្មោះយ៉ានធៀភេទប្រុសអាយុ45ឆ្នាំបានមានស្រុកកំណើតនៅស្រុកឆ្លងខេត្តក្រចេះដោយគាត់បានស្នាក់នៅក្នុងរោងតង់កៅស៊ូរបស់គាត់ដែលចងក្រោមដើមឈើហើយត្រូវដើមឈើនោះរលំសង្កត់លើស្លាប់យ៉ាងអនាធមពេលមានភ្លៀងនិងខ្យល់កន្ត្រាក់ដោយជំវិញករណីនេះគេពុំទាន់ដឹងថាតើមូលហេតុអ្វីបានជនរងគ្រោះទៅបោះតង់កៅស៊ូក្រោមដើមឈើនោះទេទើបជួបគ្រោះថ្នាក់បែបនេះដោយសារព័ត៌មានយើងខ្ញុំពុំអាចសុំការបំភ្លឺបន្ថែមពីលោកម៉ែនរីអធិការនគរបាលស្រុកសំឡូតបានទេចាប់តាំងពីម្សិលមិញរហូតមកចេញផ្សាយដល់ពាក់ព័ន្ធទៅនឹងករណីខាងលើនេះប៉ុន្តែយ៉ាងណាក្តីប្រជាពលរដ្ឋគួរតែមានការប្រុងប្រយ័ត្នចំពោះគ្រោះថ្នាក់ធម្មជាតិដែលបានកើតឡើងដោយយថាហេតុព្រោះពេលនេះជារដូវវស្សាមន្ទីរធនធានទឹកនិងឧតុនិយមខេត្តបានចេញសេចក្តីជូនដំណឹងអំពីការប្រែប្រួលនៃស្ថានភាពអាកាសធាតុនេះស្ទើរតែរៀងរាល់ថ្ងៃដើម្បីប្រកាសឲ្យប្រជាពលរដ្ឋបានដឹងនិងមានការប្រុងប្រយ័ត្នដូច្នេះប្រជាពលរដ្ឋគួរតែមានការប្រុងប្រយ័ត្នចំពោះអាកាសធាតុដែលមានភាពកាចសាហាវដែលកើតឡើងនៅពេលមានភ្លៀងលីលំជាមួយនឹងខ្យល់កន្ត្រាក់និងផ្គររន្ទះ